ានៅពេលដែលគេសុខចិត្តទៅធ្វើស្គាល់ថាគេចាញ់គណបកសង្គ្រោះជាតិនឹងដឹកនាំប្រទេសមិនមន្ត្រីរាជដឹកនាំមួយចំនួនដែលចង់ដូរដែរនោះដែលមនុស្សមានសមត្ថភាពនេះចង់ការពារទឹកដីចង់ជួយដល់ប្រជាជាតិដែរយើងគណបកសង្គ្រោះជាតិស្វាគមន៍ធ្វើការជាមួយមនុស្សឆ្នោតបែបនេះទេយើងឈ្នះហើយលេងស្ពិនភ្នែកបងប្អូនមេស្ពិនភ្នែកប៉ាហ៊ីមិនស៊ីលុយយើងអត់លេងជាមួយទេបងប្អូនឥឡូវខ្ញុំជម្រាបជូនបងប្អូនពេលបោះឆ្នោតហើយម៉ោង3ចាប់ផ្ដើមរាប់ឆ្នោតម៉ោងរហូតដល់ម៉ោង5លទ្ធផលដែលឲ្យមកនោះគណៈបកសង្គ្រោះជាតិបានឈ្នះ 70% បងប្អូនឈ្នះ 70% បើគេដឹងតែយើងឈ្នះចឹងគេឲ្យម្នាក់នោះបើចេញព័ត៌មានថាគេឈ្នះវិញហើយគេប្រើកូនចៅគេម្នាក់ឲ្យទៅប្រាប់កូនចៅបោះថាជុកជុកបញ្ចេញលទ្ធផលឈ្នះហ្នឹងឲ្យថាតាមគេទៅអ្នកណាគេបញ្ជូនអ្នកណាទៅប្រាប់កោចរដើម្បីឲ្យឈប់និយាយពីរឿងយើងឈ្នះ 70% ឲ្យបោកខ្លាចតាមគេគេធ្វើគេបោកលេខគេថាគេបាន68ថា55គេឲ្យកោចរថាតាមគេទៅដូច្នេះយើងអត់ប្រមទេបងប្អូនហើយគេថាឲ្យថាតាមហើយគេយកអាកណាកណាដែល104នោះដែលលេខសម្រាប់កំកំណត់លេខដែលតាមការយល័យមួយមួយនោះគេយកទៅកែបងប្អូនគេកែគេកែតម្រូវលេខដែលគេប្រកាស68 55អានេះលួចស្រាមកបងប្អូនលួចស្រាមកបងប្អូនបាទចាប់តមកមកខ້ອຍកន្លប់ចាក់ទៅចេញវិញយើងព្រមទេយើងអត់ណាបងប្អូនណាបើរយយើងទៅធ្វើយើងខ្មែររួមរស់គ្នាខ្មែរធ្វើការជាមួយគ្នាដើម្បីកសាងប្រទេសដល់គ្នាបើសិនណាមករយយន្តធម៌យើងបើជារយយន្តធម៌ដោយខ្លួនយើងបងប្អូនឥឡូវនេះយើងបង្ហោះការសាប់ជាតិដើម្បីវិលត្រឡប់មកម្ដងទៀតដើម្បីរយយន្តធម៌យើងដូចឆ្នាំ1900